រឿងខេមខាត្រូវបានលោកជំទាវនឹមវណ្ណាលើកឡើងថានេះជាហេតុផលដែលបងប្អូនគួរតែមានមេធាវីម្នាក់ឬច្រើនអ្នកសម្រាប់ជាទីប្រឹក្សាផ្ដល់យោបល់តាមការតាក់តែងកុងត្រាមុននឹងចុះកិច្ចសន្យាព្រមព្រៀងលើឯកសារមួយណាទុកជាមេរៀនបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងខេមខានៅក្នុងពេលថ្មីថ្មីនេះដែលអ្នករីវីយូឡានដល់លបីឈ្មោះម្នាក់បែរជាត្រូវបានគឺកូនរបស់លោកអុកញ៉ាម្នាក់នឹងធ្វើសកម្មភាពឲ្យមេធាវីនឹងចាត់ការទៅតាមនីតិវិធីនៃច្បាប់នៅក្នុងនោះផងដែរពាក់ព័ន្ធជាមួយនឹងរឿងនេះក្រោយពេលដែលគឺបរិខាងលើនោះគឺត្រូវរងនៅការចោទប្រកាន់មួយចំនួនរហូតដល់មន្ត្រីកងរាជអាវុធហត្ថត្រូវបានចាប់ខ្លួនចំពោះបរិខាងលើនេះសកម្មភាពបែបនេះបានបង្កឲ្យមានការផ្ញើផ្អើលយ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមឥឡូវនេះជាចុងក្រោយគឺខេមខា Cosmic Tech និងក៏ដូចជាខេមខា Collection រូបលោកក៏បានបញ្ជាក់ចំពោះរឿងហេតុទាំងអស់នេះដូចនេះថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បងប្អូនប្រកាសជាបានជ្រាបហើយរឿងរ៉ាវនិងឲ្យរថយន្តមកកែខ្លាចទៅជាករណីដែលកូនប្រុសរបស់លោកអ្នកអុកញ៉ាលីហួរនិងអ្នកអុកញ៉ាលីសុភ័ក្រគាត់បានផ្ដល់ឡាន4គ្រឿងយកមកកែច្នៃបូកជាមួយនឹងកាត់សែងនិងឲ្យមកខេមខានិងកែច្នៃឡានកង់6មកជា3គ្រឿងគឺ Mack Range Rover Defender ដែលនៅពេលនោះផងដែរខេមខាក៏កែច្នៃឲ្យឡាននោះគាត់នឹងមិនទទួលយកបែរជាទៅឲ្យមេធាវីនិងមកឲ្យបងខេមខាផ្ដិតមេដៃទទួលស្គាល់ថាបំណុលស្មើនឹង140,000 ដុល្លារទៅវិញអើគាត់មានលុយឯណាដើម្បីទទួលសងនៅបំណុលនេះតើបងខេមខាទទួលកំហុសនេះអត់ខ្ញុំមិនដឹងថាគាត់បងវ៉ែអង្ហេតយ៉ាងម៉េចទេយ៉ាងណាមិញដោយប្តឹងឲ្យមន្ត្រីកងរាជអាវុធហត្ថឡោមព័ទ្ធនិងចាប់បងខេមខាពីកន្លែងដែលថតវីដេអូមាននៅក្នុងកងរាជអាវុធហត្ថខណ្ឌមានជ័យពិតជាអាក្រក់ណាសូម្បីតែអង្ហេតក៏មិនឲ្យមើលផងឥឡូវនេះបងខេមខាត្រូវខាត់ខ្លួននៅកងរាជអាវុធហត្ថខណ្ឌស្ទឹងមានជ័យយ៉ាងណាមិញពាក់ព័ន្ធជាមួយនឹងបងខេមខាគឺត្រូវជាប់ពន្ធនិងជាប់ពន្ធនាគារដោយសាររឿងនេះបច្ចុប្បន្នឡានគឺនៅក្នុងការ៉ាស់របស់គាត់នេះគឺជាអ្វីដែលនៅក្នុងនាមយើងដែលបានដឹងតែមានការខ្វះចន្លោះសូមអធិស្ឋានដោយខ្ញុំមិនបានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយពេលនេះខ្ញុំគឺមិននៅចិត្តបងខេមខាយ៉ាងណាមិញក្រោយពេលដែលមានរឿងរ៉ាវទាំងអស់នេះគឺការពើតកតបកាយដែលគាត់នឹងបំពេញនៅពេលកន្លងទៅគឺมันមានភាពវែកញែកលើ Facebook ច្រើនទេតែគ្មានជំរឿបើបងប្អូនខ្ញុំយល់អារម្មណ៍មួយនេះពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរលោកខេមខាក៏បានសរសេរនៅលើបណ្ដាញទំនាក់ទំនងសង្គមតខ្លួនថាពេលនេះខ្ញុំសូមអរគុណដល់កងកម្លាំងរាជអាវុធហត្ថទីចិត្តនីដែលបានអនុញ្ញាតឲ្យខ្ញុំចេញមកក្រៅឃុំដើម្បីមានការជួបជាមួយនឹងភាគីម្ខាងទៀតធ្វើការដោះស្រាយខ្ញុំនៅតែមានគោលចំហដោះស្រាយឈរទៅលើភាពត្រឹមត្រូវសមធម៌និងពិតជាចង់បញ្ចប់តែគឺมันអាចបញ្ចប់បានខ្ញុំនឹងដាក់ពាក្យគោរពស្នើសុំមេធាវីស្ម័គ្រចិត្តសម្ដេចដែលចូលដើម្បីជួយដោះស្រាយបន្តលោកខេមខាក៏បានបន្តថាខ្ញុំនឹងក្រុមការងារកំពុងតែចេញដំណើរទៅជួបគាត់នៅការិយាល័យផ្លូវការអាយ៉ដំជាសុផារ៉ាសកម្មភាពរបស់ខេមខា
នៅក្នុងពេលបច្ចុប្បន្នយើងអាចនិយាយថាគឺរូបគាត់អាចដោះស្រាយបានមួយពេលក៏ប៉ុន្តែអ្នកប្រើប្រាស់បណ្ដាញសង្គមក៏អាចសង្ឃឹមថាលោក Camcare Collection រូបលោកអាចនឹងដោះស្រាយបានជាស្ថានភាពហើយរឿងនេះយ៉ាងម៉េចយ៉ាងម៉ែននោះយើងមិនអាចសន្និដ្ឋានបានទេយ៉ាងណាមិញស្របពេលដែលលោកជំទាវនឹមវណ្ណៈដែលត្រូវបានគេស្គាល់ថាជាកូនរបស់លោកជំទាវហ៊ុនស៊ីណែនក៏បានមានប្រសាសន៍នៅលើបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលដែលលោកខេមខាទទួលរងនៅទង្វើបែបនេះដោយនៅលើបណ្ដាញទំនាក់ទំនងសង្គមរបស់លោកជំទាវនឹមវណ្ណៈលោកបានមានប្រសាសន៍និងក៏ដូចជាអ្នកដែលធ្វើការទាំងអស់ត្រូវតែមានឯកសារនិងមេធាវីនិងក៏ដូចជាពិភាក្សាផ្លូវច្បាប់នឹងថានេះជាហេតុផលដែលបងប្អូនគួរតែមានមេធាវីម្នាក់ឬច្រើនអ្នកសម្រាប់ជាទីប្រឹក្សាអ្នកផ្ដល់យោបល់តាក់តែងកងត្រាមុននឹងឈានទៅដល់កិច្ចព្រមព្រៀងលើឯកសារណាមួយនិងជាមេរៀនជីវិតដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like